បាទសួស្តីមេមេបាទនេះគឺជាប្រភេទម៉ូតផ្ទះឈើទូរួតដែលមានទទឹង7បាទជម្រៅបាទ12បាទសម្រាប់ម៉ូតបែបនេះគឺបាននិយមបាទសាងសង់បាទមែនតែនបាទមានវេរងណាមុខបាទក៏ដូចជាមានការ design ផ្នែកបន្ទប់ផ្នែកខាងលើផងដែរបាទសម្រាប់ម៉ូតនេះគឺយើងអាចធ្វើបានពីរជាន់ណាបាទឈើលើបាទថ្មក្រោមផងដែរបាទបើសិនយើងអត់ចង់បាទធ្វើថ្មក្រោមគឺយើងអាចចាក់សាបផ្នែកក្រោមក៏បានដែរបាទបាទនៅតាមស្រុកស្រែគឺបាននិយមបាទសាងសង់មែនតែនបាទសម្រាប់ម៉ូតបែបនេះណាបាទមេមេបាទបាទខ្ពស់ស្លាស់ល្អបាទកម្ពស់សសរគឺទូទៅគឺធ្វើ4ម៉ែត្រកន្លះបាទដោយសារតែយើងត្រៀមដាក់ដីដាក់អីទៅវាអាចនឹងសល់3ម៉ែត្រជាងអញ្ចឹងណាបាទបាទរីឯជណ្ដើរគឺជណ្ដើរផ្នែកលើគឺត្រង់បាទយើងចុះមកក្រោមទៀតបាទផ្នែកជណ្ដើរនេះគឺជណ្ដើរខាងណាមែនទេបាទបើសិនយើងចូលចិត្តបាទជណ្ដើរក្នុងគឺយើងអាច design ផ្នែកដាក់ជណ្ដើរក្នុងបានបាទ